Bài cả lại na cả đó ơi tập bè tất ra từ đó phải chăn ra từ đó cả lại nút trừ cầm nót dọc trầm nó chim muối bạn này muối muối chặt cả vá rồi còn muối lô cả thiệt bạn này tha bờ sân chỉ lúc nơi bờ thôi chun tu tây chắc là đọc hơi miền chất chỉ là thla rùm phớp hai mor nạ ca nè mor nạ ca slap tư giờ mà sắc sao pi mẹ na sân nạ ca hai á đọc tới chỉ là thla chỉ muối pre sama samput hãy vô lòng pi ăn phiêu rồi pre sama samput miền rất chả miền ăn phiêu chả nữa vừa ao chặt cả vá có cạn nhom nhò những pre nón nó pi đã đăng hái khai tới chỉ đặt ở bờ tây và đà nắng bầm bờ đòn hãy sao nếu mà ra chặt sầm bát này khăn núng chùm pu thuyết bầm bờ đòn mà này cứ chia mà ra chặt sầm bát nó cứ đặt chặt cả bọt khai tới chỉ đặt chặt bé pon chỉ môi rương sự cái đây bật nạp xem nữa miền đại chặt mà trong nhức nhọm hay có tràn một đá chỉ biết này lá trong sầm rải tho trong tra đăng tho trong ấy dân thế nơi khăn núng chốt nick trong đừng ati bài ao lùm ắt tèm đón hai bờ sân chia ati bài nè đòn này đập ở hộp bị đau rồi đòi chọp á nâng mình miền sự cái đây sòng xài hay lên cho ngọt hơi những ai cầm nó từ đauในการตรัสดังระบบยังบานการวอลในขนมซองซาระบอดนึ่งมันอยู่นึ่งมันง่ายติดหนุนเลยก็ปัญไตชมหนึ่งอธิบายเอาบรรยากาศก็ได้ร่วมลมอัดสันได้ซาแต่เมียนชาติชราให้ก็คอมเมนต์ก็ชราในชีวิตเส้นในขนมชาตินั่งเรื่องสิ่งก็ได้ปัฒนาเรื่องการอธิษฐานช่องสมัยทอให้ก็เมียนเนี่ยได้กอดชาติในเปรตชมปัฒนาตรัสดังจีบรัสมาสัมพุทธไหมเนี่ยในคลาสก็ชาติมาในนอมในคลาสก็ชาติมาซาซาในคลาสก็ชาติมาเตะเดียในคลาสกดชาติม้อแหละขณะแบบสาวๆนะสาวๆขยมคลาเตอร์สาวๆแบบพุทธศาสนาคลาเตอร์เป็นได้แต่ดีเลยกี่ก็ท่าโอ้ลูกกูใหญ่ทอบานละอ้อนะขยมจัดคลาเมนเทนบางส่วนอยู่ขมายยังมันดับเตอร์โอ้มดังแต่ละอ้อยังน่าได้ดังใบก็เอาปุกเกต้องชบหรืองงชบเชื่อห้องซวยอยู่ชิกูดไอ้ยังไงแกแต่ดีเลยกี่ยังไงดับเมื่อเตอร์โดยกอดเมนปัญญาเถอะโดยแต่สาวโดยเจียกรุบขยมได้เอาดำไหลขยมนะเป็นได้แต่ดีเลยกี่หรืองงกี่อดปัญญากี่ชิกูดไอ้ยังไงเปคลาเตจัดระบบก้อนอันมันแหลกนะแบบเตะเดียลลงเตะก็ปนได้ซาแต่ว่าใจว่าโยกใบดาเบียจ้าระบบก้อนนะเตะเดียลแหลกนะเอาดังคลื่นก็มีนว่าใจกามระบบก้อนใจมาทำจ้องนัดเก้ก็เอาเกียงจันเบาเนี่ยนี่จันเบาเนี่ยนู้มาทั้งไงนั่งก็เอาtừแซนเปรียขโมยใบซาอย่างทาเกียงมาชาติเทะจ้องไปเจ้าทากอดสมาติเทะแม่เนี่ยหายในคลาเทียนนั่งชาติมันยมโอ้แต่ซาทอให้แต่ซาอภิธรรมคลาเธอเตียงในครูนั้นเปคลาอัดดังทาทอนั่นคือทออภิธรรมหรือกำเนิดแม่นู่นทีเปคลาลือตามเกณฑ์นะคลาเต้ก็ท่าโอ้ลูกกูสมเลงไปรู้ฮะบางสนิลูกกูอธิบายทอหน้าได้เมียนไปยาวเชียงนั่งทออภิธรรมจัดเจตสักรูปเปลี่ยนไอ้เท็ดโอ้ละเมียนไปยาวเชียงนั่งมาในท่าก็เอาดำไหลทออภิธรรมนะแต่งได้ก็เอาตอนสกอร์ท่าไอ้อภิธรรมเปิดประกอบนู่นทีแต่จังไปจะท่าตอนละทอนั่งมันเมียนไปยาวเซ่เนี่ยฉันอธิบายอันเมียนไปยาวนู่นทีจังไปจะเชิงนั้นหายบางสนเย็นในเย็บปีเรื่องทออภิธรรมนั่งเมียนแต่งครูกับเมียนแต่งเซอร์กับเมียนเนี่ยคลาก็chưa sụp chỉ mới kêu mua nhưng tới còn tè điêu kêu mua tiết rồi nè khá tiến có một tè điêu nhom rồi có nè khá dợp tè điêu này là tới một prap nhom nè khá một xôm tha ứng lực của atibai hướng bị thom tới đồng bay có mọi một đôi chụp lừng ngông bà đây thầy dương họ ngày đứng chia mẹ nè hai bên nè khá tiến còn tè điêu này về được trong bậc thang atithan là bay tra đăng khai thì chia presma sabut bẩn lư cai sai tới mũi song khay chặt cào vào hai con tha nhom rồi vi ở đại sắc xa ai dân từ trong ai mới comment đi mùi trong cặp này thẩm định tính nhá còn ha presma sapot miền ana khai trâm tay mùi sen chặt quả tê khang lỡ tôi nâng than ăn đất mà này than prom sự thi viết khang cáo tôi nâng ao về chơi tê ọt miền bờ pot ong na đại miền bờ lưới sai bờ lưới cài nó mà song khai chặt quả tê này giấy đa mong ana khaiระบบbờ pot pe đây bờ sâu tra đắng bờ này piến pan đây rùng cư nhọp bán trâm mùi mơn chặt quả têเปลสำได้ประประดับแผ่นได้ยอบ้านมวยแสนเก่าเมียนแต่ตรมหนึ่งเตอนุภาพระบบประพุทธมันอาจเมียนดอลมวยสองไข่จักรวาลบานเลยโยลให้ถ้าบองมวยไงก็แต่สมัยคลายเตจีประพุทธบาสัมสอมบนบารไม่บานช่วยสัตว์โลกบานอ๋อให้แต่กลมสโลมาสโลไม้ชรูลเป๊กดอลธนะยกมกในยัยแต่งข้อกาปิดก็เหาะบานแต่เนี้ยมันดังเกธาบองไอเมียนปัญญาประปอนประสาทจังไงท่ามาดูสุดใสประสาทนะขวาไอเนี่ยได้เมียนจัดบนปรารถนาเอาตรัสดังเชียประพุทธจารย์นะแต่เก๋กึศแต่เรื่องปัจจุบันสันเก๋มันสมัยชรุลหัวให้โดยบางไอจังเทเอาคนจารย์สำรวจนี่แต่ปัจจุบันมันเชียสำรวจปัจจัยคนชีกาบัญชีมาแตะมุ้ยในจำแนกดังหรือว่ากอดมุ้ยพนัยปัจจุบันในปีใดกอดอธิบายกอดบานโยลจารย์แปะปอนจมุยเรื่องอนาคตเถอะพระพุทธดังประเนเปียนไอ้หยบย่ออะไรยิ่งสู้ตลอดตัววิ่งบานอ่านบานศึกษาได้ท่าเหตุไอ้บานจีเปได้ประสมาสามพุทธร้องตรัสดังจำรันประประดับได้บานมวยแซนเกาจักรวาลเหตุไอ้
មានទេអាចតបខ្ញុំបានទេបើសិនជាម្ចាស់សំណួរហ្នឹងគាត់នេះគឺតបឆ្លើយតបខ្ញុំមកប៉ុន្តែចាំខ្ញុំនឹងឆ្លើយតបនៅចុងវីដេអូនេះខ្ញុំនឹងធ្វើវែងខ្ញុំអត់ទាន់អធិប្បាយឥឡូវទេទៅរកចម្លើយសិនមកក៏បានដែរសំណួរសួរថាហេតុអីបានជាព្រះសម្មាសម្ពុទ្ធគេហៅថាបកតិរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងណាបកតិហ្នឹងគឺព្រះអង្គបែរថាសម្ដែងព្រះបរិត្តឬក៏សម្ដែងធម៌ហ្នឹងសត្វលោកត្រាស់ដឹង1សែនកោដចក្រវាលបញ្ជាក់ណាបាទបកតិដែលញាប់ញ័រគឺរង្គើបាទន័យថារង្គើហ្នឹងគឺផែនដីរញ្ជួយណាបកតិគេហៅថាប្រកដីធម្មតាមិនបានប្រើកម្លាំងវាប្រៀបដូចមករលើយើងដើរទៅលើដបូលផ្ទះយើងដើរធម្មតាទៅវាលឺព្រីកប្រុកណាអាហ្នឹងគេហៅថាបកតិប៉ុន្តែមិនបានបញ្ជាក់ពេលយើងទៅទ្រាំផឹងទ្រាំទៅវាអញ្ជួយខ្លាំងជាងនឹងទៀតអាហ្នឹងវាប្រៀបដូចជាប្រើកម្លាំងប្រើឫទ្ធិរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបកតិរបស់ព្រះពោធិសត្វពេលដែលព្រះអង្គនៅជាពោធិសត្វណាគឺ1000ចក្រវាលអាហ្នឹងបកតិណាប៉ុន្តែដល់ពេលព្រះអង្គត្រាស់ដឹងហើយ1សែនកោដចក្រវាលសំណួរសួរថាហេតុអីបានជា1សែនកោដចក្រវាលដឹងមូលហេតុទេព្រោះតាមធម្មតាធម៌ទាំងឡាយកើតអំពីហេតុទៅឯមូលហេតុអីហេតុអីបានអាណាខេត្តរបស់ព្រះពោធិសត្វអង្គហ្នឹងព្រះសម្មាសម្ពុទ្ធអង្គយើងហ្នឹងបាន1សែនកោដចក្រវាលតែរកមើលសិនណាហើយចាំខ្ញុំនឹងប្រាប់នៅបន្តមាននៅក្នុងមេរៀនមាននៅក្នុងព្រះត្រៃ3ដកឲ្យទៅសិក្សាសិនតែចាំចុងវីដេអូចាំខ្ញុំនឹងអធិប្បាយក៏ប៉ុន្តែខ្ញុំនឹងមកបើកព្រះត្រៃ3ដកមួយឥឡូវខ្ញុំឧទាហរណ៍មិញណាថាពេលដែលយើងបកតិបាទនេះថារបៀបធម្មតាអត់មានប្រើឫទ្ធិអត់មានអធិដ្ឋានរបស់ព្រះពោធិសត្វរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានអធិដ្ឋាននេះទេគ្រាន់តែថាសម្ដែងទូទៅធម្មតាបាន1សែនកោដចក្រវាលហ្នឹងទៅសិក្សាអំពីហេតុសិនអំពីមូលហេតុសិនបាទនេះបកតិនេះប្រកដីឬក៏ធម្មតាដែលខ្ញុំឧបមាមិញថាពេលដែលយើងដើរនៅលើផ្ទះលើដបូលផ្ទះហ្នឹងដើរទៅលើសង្កសីវាលើប្រេកប្រោកអាហ្នឹងបកតិពោធិសត្វគឺ1000ចក្រវាលតែដល់ពេលព្រះអង្គត្រាស់ដឹងហើយនៅក្នុងលោក1សែនកោដចក្រវាលបកតិឬក៏ប្រកដីដូចយើងដើរនៅលើដបូលផ្ទះមិញថាលើប្រេកប្រោកធម្មតាក៏ប៉ុន្តែបើសិនជាព្រះអង្គមានសេចក្តីប្រាថ្នាឬអធិដ្ឋានឬក៏ចង់បន្ថែមវាប្រៀបដូចយើងប្រឹងប្រើកម្លាំងណាប្រើកម្លាំងបន្ថែមដើម្បីឲ្យវាលឺជាងនឹងទៀតប្រឹងទ្រាំទៀតលឺជាងនឹងទៀតឬក៏លឹះនឹងទៀតអញ្ចឹងខ្ញុំឲ្យមើលកន្លែងនេះបន្តិចព្រះអនន្តក៏ឆ្ងល់ដែរព្រះអនន្តគឺជាពុទ្ធឧបថៈគឺជាអ្នកបម្រើរបស់ព្រះសម្មាសម្ពុទ្ធដែលចិត្តដិតហើយព្រះអនន្តក៏ឆ្ងល់ច្រើនរឿងលោកវិស័យរឿងពុទ្ធញ្ញាណអីហ្នឹងណានៅក្នុងនន្តវៈ3ដកលេខ41ទំព័រ285តទៅប៉ុន្តែខ្ញុំអានចុះខ្ញុំអត់អានលំអិតទេនៅក្នុងគម្នាប73សម័យមួយព្រះដ៏មានប្រភិបព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសិទ្ធិក្រុងសាវត្ថីគ្រានោះឆានៈបរិពាជក់ទៅរកព្រះអនន្តដ៏មានអាយុលុះចូលទៅដល់ហើយក៏ពោលរយៈជាមួយនឹងព្រះអនន្តដ៏មានអាយុបញ្ចប់រយៈអីហើយកន្លែងដ៏សំគួរអញ្ចឹងណារយៈធម្មតាហើយលុះឆានៈបរិពាជក់អង្គុយនៅកន្លែងទីដ៏សំគួរហើយនិយាយជាមួយនឹងព្រះអនន្តដ៏មានអាយុនៅក្នុងភាសាពុទ្ធសាសនាអ្នកមានអាយុបានន័យថាប្អូនតោះនេះបានន័យថាអាយុប្អូនក៏ប៉ុន្តែនៅក្នុងយុគសម័យនោះគេឲ្យតម្លៃអវសោនគឺរៀមច្បងដូចយើងហៅជួបគ្នាហៅបងតាមធម្មតាយើងហៅកណាបងអញ្ចឹងដល់ពេលខាងនោះក៏ហៅវិចបងនេះហៅបងទៅមកអញ្ចឹងទៅអញ្ចឹងរៀមច្បងហៅអវសោតែដល់ពេលព្រះពុទ្ធត្រាស់ដឹងហើយពាក្យអវសោហ្នឹងគឺប្អូនភាសាអវសោសម្រាប់នៅក្នុងពុទ្ធសាសនានៅពេលដែលឧមាឥឡូវភិក្ខុនៅក្នុងវ័យចំណាស់ជាងឬក៏បួសមុនហៅអ្នកដែលបួសក្រោយថាអវសោឬអ្នកដ៏មានអាយុក៏ប៉ុន្តែយុគសម័យទូទៅជាទូទៅគេហៅអវសោហ្នឹងគឺសំដៅទៅលើរៀមច្បងវិញយ៉ាងផ្ទុយគ្នាបន្តិចអញ្ចឹងនៅពេលដែលឆានៈបរិពាជក់បានថាអ្នកបួសដែរណាអ្នកបួសក្រៅសាសនាមិនមែនពុទ្ធសាសនាប៉ុន្តែក៏ជាអ្នកបួសដែរនៅពេលដែលចូលទៅជួបព្រះអនន្តហើយក៏សួរជាមួយព្រះអនន្តដ៏មានអាយុថាណែអវសោអនន្តបើនិយាយពីនៅក្នុងពុទ្ធសាសនាថាណែអាប្អូនតែបើសិនយើងនិយាយពីក្រៅផ្លូវការហៅថាណែរៀមច្បងគេផ្ទុយគ្នាបន្តិចលោកបញ្ញត្តិការលះបង់រាគៈបញ្ញត្តិការលះបង់ទោសៈថានេះលោកបានលះបង់រាគៈទោសៈហើយនឹងមោហៈហ្នឹងមកចេញបួសភាសាសុតាលោកចេញបួសមែនទេមនាលអវសោយើងភាសាសុតាមនាលអវសោខ្ញុំវិញណាក៏បញ្ញត្តិការលះបង់នៅរាគៈក៏បញ្ញត្តិការលះបង់ទោសៈក៏បញ្ញត្តិការលះបង់មោហៈដែរគេនិយាយថាលះបង់នៅទោសៈលះបង់នៅរាគៈលះបង់នៅមោហៈនឹងដូចគ្នាខ្ញុំក៏ជាអ្នកចេញបួសនឹងដោយសារលះបង់អានឹងដែរបើគេស្របគ្នាសិនណាមនាលអវសោសួរព្រះអនន្តថាចុះលោកវិញថាតើលោកឃើញទោសអីនៅក្នុងរាគៈបានជាលោកលះបង់នៅរាគៈបានជាលះបង់នៅទោសៈបានជាលះបង់នៅមោហៈលោកឃើញទោសអីបានជាលោកមកចេញបួសហ្នឹងភាសាសួស្ដាប់ណាលោកឃើញទោសអីបានជាបញ្ញត្តិនៅ
ទោសៈបញ្ញត្តិនៅមោហៈបញ្ញត្តិនៅរាគៈហ្នឹងហេតុអីបានជាលោកលះបង់លោកឃើញទោសអីដែរក្រោយមកបានព្រះអានន្ទនឹងលោកក៏បានអធិប្បាយអំពីរឿងរាគៈមកគ្រប់សង្កត់អីអញ្ចឹងណាចុចចឹងទៅខ្ញុំអត់អានទេនៅក្នុងចំណុចហ្នឹងណាគោលដៅដែលខ្ញុំចង់អធិប្បាយគឺនៅក្នុងប្រសូតនឹងដដែលប៉ុន្តែបន្តគោលដៅដែលខ្ញុំមកអធិប្បាយបានន័យថានៅក្នុងប្រសូតរឿងរ៉ាវរបស់ព្រះអានន្ទព្រោះព្រះអានន្ទគឺជាអ្នកដែលឆ្ងល់រឿងរ៉ាវអីផ្សេងៗទៅសួរព្រះសម្មាសម្ពុទ្ធឥឡូវខ្ញុំចូលបន្តអានចាប់ពីឃ្នាបលេខ82ទៅនៅក្នុងប្រសូតរបស់ព្រះអានន្ទដដែលបេដកលេខ41ទំព័រ312នៅក្នុងប្រសូតរបស់ព្រះអានន្ទដែលជាពុទ្ធឧបថៈណាបានន័យថាជាបុគ្គលសំខាន់ដែលចងចាំរឿងរ៉ាវនៅក្នុងបត្រៃបេដកហ្នឹងគឺសុទ្ធតែហេតុដើមហ្នឹងគឺព្រះអានន្ទច្រើនមែនទែននៅក្នុងប្រសូតអញ្ចឹងរឿងខ្លះពាក់ព័ន្ធជាមួយពុទ្ធវិស័យពាក់ព័ន្ធជាមួយរឿងលោកវិស័យពាក់ព័ន្ធជាមួយរឿងផ្សេងព្រះអានន្ទដែលជាសោតាបណ្ឌបុគ្គលក៏ប៉ុន្តែលោកនៅឆ្ងល់រឿងរ៉ាវច្រើនរឿងអចិន្ត្រៃយៈមួយចំនួនហើយមានពេលវេលាមួយព្រះអង្គមកសួរអំពីរឿងអាណាខេត្តពុទ្ធខេត្តហ្នឹងព្រះអានន្ទឆ្ងល់ណាគ្រានោះឥឡូវខ្ញុំអានណានៅក្នុងឃ្នាបលេខ82ទំព័រ41បេដកលេខភាគ41ទំព័រ312គ្រានោះព្រះអានន្ទដ៏មានអាយុចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខហើយអង្គុយនៅកន្លែងទីសំគួរលុះព្រះអានន្ទមានអាយុអង្គុយកន្លែងទីសំគួរហើយក៏បានក្រាបបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានស្ដាប់ចំពោះព្រះភ័ក្ត្រនៃព្រះដ៏មានព្រះភិក្ខបាទន័យថាព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់បានសម្ដែងហ្នឹងរឿងរ៉ាវហ្នឹងមុនរួចហើយប៉ុន្តែពេលហ្នឹងព្រះអានន្ទអត់ឆ្ងល់ទេតមកជួបព្រះសម្មាសម្ពុទ្ធផ្ទាល់ក៏ឆ្ងល់នៅពេលនោះព្រះអានន្ទដែលបានទទួលចំពោះព្រះដ៏មានព្រះភិក្ខនៅចំពោះព្រះភ័ក្ត្រណាថាដែលមានរឿងអីឆ្ងល់ហ្នឹងគឺត្រូវសួរបានព្រោះអីទទួលបានការអនុញ្ញាតអំពីព្រះសម្មាសម្ពុទ្ធទទួលបានពរអំពីរឿងរ៉ាវណាដែលឆ្ងល់អីហ្នឹងគឺព្រះសម្មាសម្ពុទ្ធត្រូវតែឆ្លើយអញ្ចឹងណាអញ្ចឹងគឺលក្ខណៈពិសេសរបស់ព្រះអានន្ទនៅពេលនោះព្រះអានន្ទក៏បានពោលថាព្រះបរមភិក្ខធ្លាប់ពោលយ៉ាងនេះថាមនាលអានន្ទភិក្ខុឈ្មោះអភិភូជាសាវករបស់ព្រះសម្មាសម្ពុទ្ធសិក្ខីស្ថិតនៅឯព្រហ្មលោកបានញ៉ាំងលោកធាតុទាំង1000ឲ្យដឹងច្បាស់ចាំបាននេះខ្ញុំបញ្ជាក់ម្ដងទៀតព្រះភិក្ខុអភិភូជាសាវករបស់ព្រះពុទ្ធមុនព្រះពុទ្ធព្រះនាមសិក្ខីធ្លាប់បានធ្វើឲ្យព្រហ្មលោក1000លោកធាតុនឹងឲ្យដឹងច្បាស់ដោយសំឡេងបែរថាលោកពោលសំឡេងអញ្ចឹងទៅ10000លោកធាតុ10000ចក្រ10000រហូត1000ចក្រវាល1000លោកធាតុនឹងឲ្យលឺសំឡេងទាំងអស់តែម្ដងធ្វើឲ្យព្រហ្មលោកផ្អើលហ្មងបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអានន្ទសួរណាចុះព្រះមានប្រភិក្ខជាអរហន្តសម្មាសម្ពុទ្ធអាចញ៉ាំងលោកធាតុមានប្រមាណត្រឹមណាឃើញទេបែរថាព្រះអង្គធ្លាប់ពោលថាគ្រាន់តែសាវកទេគ្រាន់តែព្រះអភិភូដែលជាសាវកទេធ្វើឲ្យ1000លោកធាតុនឹងក៏ក្រើកញាប់ញ័រចុះព្រះសម្មាសម្ពុទ្ធផ្ទាល់ដែលជាអរហន្តសម្មាសម្ពុទ្ធនឹងព្រះអង្គអាចធ្វើឲ្យលោកធាតុនឹងញាប់ញ័រប្រមាណទៅនិយាយស្ដាប់ណាធ្វើឲ្យសំឡេងធ្វើឲ្យប្រមាណលោកធាតុនឹងលឺនៅពេលនោះព្រះសម្មាសម្ពុទ្ធក៏បានត្រាស់ជាមួយនឹងព្រះអានន្ទថាអានន្ទអភិភូបានថាព្រះភិក្ខុដែលជាសាវកស្ដាំរបស់ព្រះសម្មាសម្ពុទ្ធសិក្ខីណាគ្រាន់តែជាសាវកទេអាចធ្វើឲ្យ1000ចក្រវាលហ្នឹងក៏ក្រើកញាប់ញ័រក៏ប៉ុន្តែព្រះតថាគតទាំងឡាយបានន័យថាព្រះពុទ្ធទាំងឡាយមានអនុភាពប្រមាណមិនបានទេអានន្ទដ៏មានអាយុក៏បានក្រាបបង្គំទូលសួរព្រះមេវភិក្ខជាគម្រប់2ដងបានន័យថាព្រះអង្គឆ្លើយតែត្រឹមហ្នឹងឯងថាអានន្ទសាវកបានតែ1000ព្រះសម្មាសម្ពុទ្ធទៅនិយាយអីគឺអត់អាចប្រមាណបានទេច្រើនណាស់យើងនិយាយស្ដាប់ណាអញ្ចឹងព្រះអង្គឆ្លើយតែត្រឹមហ្នឹងទេតែព្រះអានន្ទឆ្ងល់ទៀតប្រមាណមិនបានប្រមាណទៅព្រះអង្គអញ្ចឹងក៏បានសួរគម្រប់2ដងដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនសួរដដែលថាព្រះភិក្ខុអភិភូនឹងធ្វើបាន1000ចុះព្រះសម្មាសម្ពុទ្ធផ្ទាល់បានប្រមាណអញ្ចឹងព្រះអានន្ទសួរលើកទី2ព្រះអង្គអត់ឆ្លើយលើកទី3ព្រះអង្គក៏ឆ្លើយថានេះព្រះអានន្ទដ៏មានអាយុក៏បានក្រាបបង្គំសួរជាគម្រប់3ដងដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំបានស្ដាប់មកថាខ្ញុំបានស្ដាប់ចំពោះព្រះភ័ក្ត្រដ៏មានព្រះភិក្ខបានទទួលចំពោះព្រះភ័ក្ត្រដ៏មានព្រះភិក្ខព្រះអភិភូដែលជាសាវកព្រះសិក្ខីនឹងស្ថិតនៅឯព្រហ្មលោកញ៉ាំងលោកធាតុធ្វើឲ្យ10000ច្រឡំតែ10000ធ្វើឲ្យ1000លោកធាតុនឹងក៏ក្រើកញាប់ញ័រឲ្យដឹងច្បាស់ឮសំឡេងប្រៀបដូចយើងនៅអញ្ចឹងគឺសំឡេងកងលំពងដូចមកបន្ទប់នឹងគឺឮក៏ក្រើកហ្នឹងបបិទ្ធព្រះអង្គដ៏ចម្រើនចុះព្រះមានព្រះភិក្ខជាអរហន្តសម្មាសម្ពុទ្ធអាចញ៉ាំងលោកធាតុបានប្រមាណប៉ុណ្ណាឲ្យដឹងច្បាស់ឃើញអានន្ទសួរទៀតព្រះអង្គមិនចង់ឆ្លើយនៅសួរទៀតនៅពេលនោះព្រះអង្គក៏ត្រាស់ថាមនាលអានន្ទលោកធាតុតូចមាន1000អ្នកបានស្ដាប់ហើយណាអញ្ចឹងបានន័យថាលោកធាតុតូចហ្នឹងគឺ1000ចក្រវាល
អាណនស្ដាប់ហើយកណាកុំសួរទៀតយេស៊ូគេព្រះសម្មាពុទ្ធព្រះអង្គត្រាស់ថាអាណន1000លោកធាតុអ្នកបានស្ដាប់ហើយអញ្ចឹងព្រះអាណនសួរទៀតថាអូក្រាបទូលព្រះអង្គអញ្ចឹងការគួរអញ្ចឹងព្រះអង្គសម្ដែងតទៅសម្ដែងបន្តឲ្យដល់ច្បាស់ទៅនៅពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គមើលឃើញថាមានប្រយោជន៍ហើយសមគួរព្រោះថាព្រះដ៏មានប្រភេទទាំងឡាយសម្ដែងធម៌ណាភិក្ខុទាំងឡាយដែលបានស្ដាប់ហើយនឹងចងចាំធម៌នោះទុកមនាលអាណនបើដូច្នោះចូលអ្នកស្ដាប់ចូលធ្វើទុកចុះទុកឲ្យប្រពៃចុះតថាគតនឹងសម្ដែងប្រាប់ព្រះអានន្ទដ៏មានអាយុបានទទួលស្ដាប់ព្រះមមេភិក៏ណាព្រះអង្គយើងចាំស្ដាប់ណាព្រះដ៏មានប្រភេទទ្រង់បានត្រាស់ដូចនេះថាមនាលអានន្ទព្រះច័ន្ទនិងព្រះអាទិត្យដ៏រុងរឿងគោចរទៅបំភ្លឺទិសទាំងឡាយបានត្រឹមណាត្រឹមនោះជាមួយលោកធាតុបានន័យថាបែបកន្លែងណាក៏ដោយឲ្យតែព្រះអាទិត្យរះទៅដល់ប្រច័ន្ទរះទៅដល់កន្លែងនោះត្រូវកំណត់យកត្រឹមនោះជាមួយបានន័យថាមួយចក្រវាលឬក៏មួយលោកធាតុឈ្មោះលោកធាតុអត់តនិយាយពីឈ្មោះលោកធាតុទេកំណត់យកត្រឹមនឹងអញ្ចឹងបញ្ជាក់ថាកន្លែងណាក៏ដោយឲ្យតែព្រះអាទិត្យប្រច័ន្ទរះទៅដល់កន្លែងហ្នឹងរាប់ទុកថាមួយហើយ1000លោកដែលកំណត់បានន័យថា1000ដងបានថាព្រះអាទិត្យហ្នឹងមានរយៈថានៅក្នុងចក្រវាលយើងមានព្រះអាទិត្យត្រូវទេមានព្រះអាទិត្យមានប្រច័ន្ទដល់ពេលចក្រវាលផ្សេងទៀតមានព្រះអាទិត្យប្រច័ន្ទផ្សេងទៀតអញ្ចឹងបញ្ជាក់ថានៅក្នុងចក្រវាលផ្សេងហ្នឹងក៏មានព្រះអាទិត្យប្រច័ន្ទដែរហើយរួមចូលគ្នានឹង1000ដងមានព្រះច័ន្ទ1000មានព្រះអាទិត្យ1000មានភ្នំព្រះសនេរុ1000មានចម្ពូទ្វីបគឺភពផែនដីយើងហ្នឹងចំនួន1000អបរកោយានទ្វីប1000ឧត្តរគរុទ្វីប1000ពពវិទីហាទ្វីប1000មានមហាសមុទ្រទាំង4មានមហាសមុទ្រទាំង4ហ្នឹងបែរថានៅក្នុងចក្រវាលយើងមានមហាសមុទ្រ4មែនទេអញ្ចឹងមានមហាសមុទ្រទាំង4ហ្នឹងចំនួន4000មានស្ដេចមហារាជទាំង4ចតុលោកបាលហ្នឹងគឺចំនួន4000ឋានចតុមហារាជការហ្នឹង4000តាវតឹងចំនួន1000យាមា1000តោសិត1000ឋាននិមេនរតី1000បរៈនិមិតវសវតី1000ព្រហ្មលោក1000អញ្ចឹងសរុបទៅ1000គឺបានន័យថាមួយក្នុងមួយចក្រវាលទៅហ៎ដល់ពេលរួមចូលគ្នាសរុបទាំងអស់1000មនាលអានន្ទនេះហៅថាសហសីចលនិកាលោកធាតុបានថាលោកធាតុតូចណាលោកបើ9ចោថាលោកធាតុតូចនេះកន្លែងនេះណាអញ្ចឹងលោកអធិប្បាយនៅក្នុងអត្ថកថាបញ្ជាក់ថាលេខ1បានន័យថាផែនដីដែលកំណត់ដោយព្រះអាទិត្យ1ប្រច័ន្ទ1ផ្សាយទៅពន្លឺដែលត្រឹមណាត្រឹមនោះទុកថាមួយលោកធាតុឬក៏មួយចក្រវាលអញ្ចឹងមួយលោកធាតុនិងមួយចក្រវាលគឺដូចគ្នាតែមួយទេប៉ុន្តែគ្រាន់តែឈ្មោះថាលោកធាតុហ្នឹងគឺអត់ទាន់មានឈ្មោះទេប៉ុន្តែបើសិនជា1000រួមចូលគ្នាទៅហៅថាសហសីចលនិកាលោកធាតុនេះឈ្មោះណាមានឈ្មោះអញ្ចឹងបានន័យថាមានឈ្មោះដែរលោកធាតុក៏មានឈ្មោះដែរបន្តទៀតព្រះសម្មាពុទ្ធត្រាស់បន្តទៀតថាមនាលអានន្ទសហសីចលនិកាលោកធាតុកំណត់ត្រឹមណាត្រឹមនោះរាប់ទុកថាមួយបានន័យថាសហសីចលនិកាហ្នឹងបានន័យថាមាន1000ចក្រវាលមែនទេឥឡូវយើងគូមើលមាន1000ចក្រវាលរួមចូលគ្នាទៅហៅថាមួយសហសីចលនិកានឹងហៅមួយហើយនៅពេលដែលសហសីចលនិកានឹងមានចំនួន1000ទៀតអញ្ចឹងយើងយក1000គុណ1000មើលបានន័យថា1000ចក្រវាលស្មើនឹងមួយសហសីចលនិកាហើយបើសិនជា1000សហសីចលនិកាយើងយក1000គុណ1000ស្មើអញ្ចឹងក៏មានឈ្មោះដែរមួយសហសីចលនិកាលោកធាតុនឹងមានត្រឹមណាត្រឹមនោះហៅថាមួយហើយមាន1000ដងមានសហសីចលនិកានឹង1000ទៀតមនាលអានន្ទនេះហៅថាទ្វីសហសីមជ្ឈិមិកាលោកធាតុឥឡូវយើងបន្តទៀតមនាលអានន្ទទ្វីសហសីមជ្ឈិមិកាលោកធាតុត្រឹមណាកំណត់យកមួយកំណត់យកមួយបានន័យថាទ្វីសហសីមជ្ឈិមិកាលោកធាតុមួយហ្នឹងកំណត់ហ្នឹងហៅថាមួយហើយមាន1000ដងទៀតមាន1000ដងទៀតមនាលអានន្ទនេះហៅថាទេសហសីមហាសហសីលោកធាតុអញ្ចឹងយើងយក1លានហ្នឹងគុណហ្នឹង1លានគុណនឹង1000ទៀតស្មើប៉ុន្មានស្មើនឹង1000លានស្មើនឹង1000លានអូខេឥឡូវយើងមើលថាមនាលអានន្ទទេសហសីមហាសហសីលោកធាតុហ្នឹងស្មើនឹង1000លាន1000លានចក្រវាលណាឥឡូវយើងតទៅមើលតទៀតមនាលអានន្ទបើតថាគតប្រាថ្នាក៏បីញ៉ាំងទេសហសីលោកធាតុហ្នឹងឲ្យច្បាស់ដោយសម្លេងក៏បីត្រឹមណាបាយថាព្រះអង្គចង់ប្រាថ្នាត្រឹមណាក៏បាននេះបញ្ជាក់ថាត្រឹមណាក៏បានបញ្ជាក់ដែរបានថា1000លានលោកធាតុហ្នឹងព្រះអង្គចង់ធ្វើឲ្យ1000លានទៅត្រឹមណាទៀតក៏បានដែរអត់មានដែនកំណត់ទេ infinity ហើយព្រះអានន្ទនៅឆ្ងល់ទៀតបបិទ្ធព្រះអង្គដ៏ចម្រើនចុះព្រះមានប្រភិក្ខបែរចុះព្រះសម្មាសម្ពុទ្ធឬក៏ថាព្រះអង្គក៏បីអាចញ៉ាំងទេសហសីមហាសហសី
លោកធាតុហ្នឹងឲ្យដឹងច្បាស់ដោយសម្លេងបើថាឲ្យអា1000លានលោកធាតុហ្នឹងឲ្យដឹងច្បាស់ដោយសម្លេងធ្វើឲ្យសម្លេងព្រះអង្គឮដល់នឹងក៏បីប្រាថ្នាបានធម្មតាដោយម្ដេចព្រះអង្គនៅឆ្ងល់ទេបើព្រះសម្មាពុទ្ធព្រះអង្គត្រាស់ថាប្រមាណក៏បានទេណាឃើញពេលខ្លះទៅព្រះអានន្ទព្រះសោតាក៏ព្រះអង្គនៅឆ្ងល់នេះត្រឹមណាក៏បានហើយនៅក្នុងអត្ថកថាបញ្ជាក់ទៀតណាឥឡូវយើងមើលលេខ1នៅក្នុងអត្ថកថាត្រឹមណាក៏បានគឺសំដៅទៅលើវិស័យខេតរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺប្រមាណមិនបានឥតមានទើសតល់នេះគេបានថាដូចខ្ញុំឧបមាពេលដែលយើងដើរនៅលើតវលផ្ទះថាឥឡូវអាគារមួយទាំងមូលហ្នឹងចង់ឲ្យវាអញ្ជួយប៉ុណ្ណាព្រះអង្គប្រើកម្លាំងទៅឲ្យអញ្ជួយដល់អាគារណាក៏បានគេចង់និយាយអញ្ចឹងណាអាហ្នឹងគឺអត់មានទើសតល់ទេចំនួនប្រមាណលោកធាតុក៏បានដែរអាហ្នឹងគឺសេចក្តីប្រាថ្នាបន្តទៀតបាទអត់មានទើសទេណាបញ្ជាក់ណាច្បាស់ទេហើយព្រះអានន្ទក៏នៅតែឆ្ងល់ទេត្រឹមណាក៏បានហ្នឹងប្រមាណព្រះអង្គចង់រកចំនួនតួលេខច្បាស់ណាព្រះអានន្ទក៏នៅតែឆ្ងល់អញ្ចឹងដែរទាំងតែលោកគឺជាព្រះសោតាបានបុគ្គលហើយមនាលអានន្ទក្នុងលោកនេះតថាគតផ្សាយរស្មីទៅកាន់ទេសសហសីមហាសហសីលោកធាតុនឹងកាលណាពួកសត្វទាំងនោះស្គាល់ពន្លឺនេះក្នុងការនោះតថាគតគប្បីបែរថាព្រះអង្គចង់ផ្សាយពន្លឺទៅពន្លឺនឹងដល់ទេសសហសីណាក៏បានលោកធាតុណាក៏បានដែរតាមដែរបំរងប្រាថ្នារបស់ព្រះអង្គហើយព្រះអង្គចង់ធ្វើឲ្យសម្លេងរបស់ព្រះអង្គឮដល់នឹងក៏បានដែរឃើញទេ Infinity ណាបញ្ជាក់កន្លែងហ្នឹងនៅក្នុងតម្រានេះគឺមានណាព្រះសម្មាសម្ពុទ្ធអត់មានដែនកំណត់នោះទេវិស័យរបស់ព្រះសម្មាសម្ពុទ្ធប្រមាណក៏បានគឺប្រមាណក៏បានហ្នឹងឯងអត់មានដែនកំណត់ហ្នឹងបន្តទៀតមនាលអានន្ទតថាគតគប្បីញ៉ាំងទេសសហសីមហាសហសីលោកធាតុឲ្យដឹងច្បាស់ដោយសម្លេងឬថាគប្បីប្រាថ្នាយ៉ាងណាក៏បានដែរសម្លេងក៏ដោយព្រះអង្គចង់ផ្សាយពលឺទៅក៏បានដែរប៉ុន្តែគ្រាន់តែថាពលឺហ្នឹងតើព្រះអង្គចង់គោលដៅចង់ប្រាថ្នាឲ្យទៅដល់ហ្នឹងណាមិនមែនពលឺបកតិបានថាពលឺទូទៅទោះបីជាព្រះអង្គមិនប្រឹងមិនប្រាថ្នាពលឺនឹងផ្សាយទូទៅអានឹងលុះត្រាតែព្រះអង្គធ្លាប់បានសេចក្តីប្រាថ្នាកាលពីនៅពោធិសត្វតោះនេះបាទច្បាស់ទេអញ្ចឹងនៅពេលដែលព្រះអង្គចង់ឲ្យឮសំឡេងក៏ដោយចង់ឲ្យពលឺរបស់ព្រះអង្គទៅដល់ទៅយ៉ាងណាក៏បានដែរកាលបើព្រះមានប្រភេទត្រាស់យ៉ាងនេះហើយព្រះអានន្ទដ៏មានអាយុក៏បានក្រាបបង្គំយ៉ាងនេះថាអូជាលៀបរបស់ខ្ញុំព្រះអង្គហើយខ្ញុំព្រះអង្គឈ្មោះថាបានល្អហើយព្រោះថាព្រះសាស្តារបស់ខ្ញុំព្រះអង្គមានឫទ្ធិច្រើនយ៉ាងនេះមានអានុភាពច្រើនយ៉ាងនេះណែឃើញទេកាលបើព្រះអានន្ទដ៏មានអាយុនិយាយបែបនេះហើយព្រះឧទាយីដ៏មានអាយុក៏និយាយតបទៅនឹងព្រះអានន្ទដ៏មានអាយុថាមនាលអវិសោនិយាយទៅព្រះឧទាយីនឹងសិនរបៀបជឿចិត្តភិក្ខុឌឺថាអានន្ទចុះបើសិនជាព្រះសាស្តារបស់អ្នកឯងណាមានឫទ្ធិច្រើនអញ្ចឹងមានអានុភាពច្រើនអញ្ចឹងចុះអ្នកឯងបានប្រយោជន៍អីព្រោះឫទ្ធិរបស់ព្រះអង្គតើចុះអ្នកឯងបានប្រយោជន៍អីដំណើរនោះនឹងបានអីសម្រាប់អ្នកឯងបានស្ដាប់អញ្ចឹងរឿងហ្នឹងបានប្រយោជន៍អីដែរនៅពេលនោះកាលបើព្រះឧទាយីដ៏មានអាយុនិយាយយ៉ាងនេះហើយឃើញទេបាទនៅក្នុងចំណោមភិក្ខុសង្ឃបើទោះបីជាព្រះអានន្ទជាសោតាបណ្ឌបុគ្គលទៅហើយក៏ដោយព្រះឧទាយីប៉ុន្តែលោកនៅវត្ថុជននោះទេភាគច្រើនគឺនៅក្នុងសង្ឃាទិសេសសម្បូរណាព្រះឧទាយីធ្វើឲ្យសង្ឃាទិសេសមានពេលខ្លះទៅចាប់គូតស្រីទៅសម្រេចកាមនាំសវត្តគេឲ្យការជាមួយគ្នាសិតតែសង្ឃាទិសេសសម្បូរណានៅក្នុងព្រះឧទាយីហ្នឹងអញ្ចឹងព្រះឧទាយីនិយាយលក្ខណៈឌឺអញ្ចឹងបើសិនព្រះសាសនាអ្នកឯងតែប៉ុន្តែខ្លួនក៏បួសដែរប៉ុន្តែថាចុះព្រះសាស្តារបស់អ្នកឯងហ្នឹងមានឫទ្ធិច្រើនអញ្ចឹងចុះអ្នកឯងបានប្រយោជន៍អីស្ដាប់ដឹងឮអីមានប្រយោជន៍អីចង់និយាយអញ្ចឹងណានៅពេលនោះព្រះដ៏មានប្រភេទក៏បានត្រាស់ជាមួយព្រះឧទាយីថាមនាលឧទាយីអ្នកកុំនិយាយដូច្នោះឡើយមនាលឧទាយីបើអានន្ទមិនទាន់ប្រះសច្ចៈរាគៈបាទថាលោកនៅបឋិជនទូទៅធម្មតាដូចយើងរាល់ថ្ងៃអញ្ចឹងហើយក៏បីមរណកាលដោយជ្រះថ្លាបែរថាគាត់នៅស្ដាប់ពីអនុភាពរបស់ព្រះសម្មាសម្ពុទ្ធហើយដឹងអំពីរឿងលោកធាតុនឹងវាអស្ចារ្យក្រៃលែងហើយបើសិនជាព្រះអានន្ទអត់ទាន់បានសម្រេចសោតាអត់ទាន់បានសម្រេចអីទាំងអស់នៅជាបឋិជនហើយមានចិត្តជ្រះថ្លានោះណាអានន្ទសោយនៅអីគេទេវរច្ចសម្បត្តិក្នុងទេវលោក7ដងគឺជាស្ដេចរបស់ទេវតា7ដងនៅក្នុងទេវលោកនៅក្នុងសម្បត្តិឋានសួគ៌ណាគ្រាន់តែស្ដាប់អំពីរឿងអានុភាពរបស់ព្រះសម្មាសម្ពុទ្ធហើយណាបានន័យថាបើសិនជាលោកនៅបឋិជនទូទៅអញ្ចឹងស្ដាប់ហើយមានចិត្តជ្រះថ្លារំភើបហើយមរណកាលស្លាប់ទៅយើងបានសិក្សាអំពីមរណាសនកាលហើយណាស្ដាប់ទៅជ្រះថ្លាជាមួយព្រះសម្មាសម្ពុទ្ធហើយយល់អំពីអានុភាពរបស់ព្រះសម្មាសម្ពុទ្ធមានឫទ្ធិច្រើនមានអានុភាពច្រើនហ្នឹងធ្វើឲ្យចក្រវាលក៏ក្រើកញាប់ញ័រអញ្ចឹងព្រះអានន្ទនៅពេលដែលដឹងហើយคล้ายទៅជាស្ដេចរបស់ទេវតាហ្នឹង7ដងហើយសោយនៅមហារច្ចសម្បត្តិនៅក្នុងជម្ពូទ្វីប7ដងបានន័យថាគឺជាមហារច្ចសម្បត្តិហ្នឹងគឺស្ដេចចក្រពត្តិคล้ายទៅជាស្ដេចចក្រ7ដងឃើញទេ
គ្រាន់តែយើងស្ដាប់នឹងភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធគឺអស្ចារ្យក៏ប៉ុន្តែព្រះអង្គក៏ត្រាស់ទៀតថាក៏ប៉ុន្តែដោយសារតែព្រះអានន្ទនេះដោយសារតែព្រះអានន្ទហ្នឹងគឺនឹងបរិនិព្វាននៅក្នុងបច្ចុប្បន្នភាពអញ្ចឹងព្រះអង្គក៏ដឹងថាអានន្ទនឹងបានសម្រេចនៅព្រះអរហន្តឬក៏សម្រេចជាព្រះអរហន្តនៅក្នុងជាតិនឹងឯងជាតិនឹងជាតិចុងក្រោយហើយព្រះអង្គបញ្ជាក់ច្បាស់អញ្ចឹងទៀតប៉ុន្តែដោយសារតែព្រះអានន្ទពេលនេះណាពេលដែលកំពុងស្ដាប់គឺនៅជាសោតាបត្តបុគ្គលប៉ុន្តែព្រះអង្គត្រួតមើលដឹងថាជាតិនឹងគឺជាជាតិចុងក្រោយត្រូវតែសម្រេចជាព្រះអរហន្តតែទីបំផុតនៅពេលណាគឺលុះត្រាតែព្រះអង្គបរិនិព្វានទៅហើយអូខេអញ្ចឹងអ្វីដែលខ្ញុំអធិប្បាយនេះបានន័យថាម៉េចបានន័យថាព្រះសម្មាសម្ពុទ្ធព្រះអង្គចង់ប្រាថ្នាទៅបែបណាក៏បានដែរក៏ប៉ុន្តែសំណួរសួរថាចុះហេតុអីបានជាមានពុទ្ធខេត្តហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងធ្វើឲ្យមានសត្វលោកទេវតានៅក្នុងសែនកោដ្ឋចក្រវាឡត្រាស់ដឹងបានសួរហេតុអីមានហេតុក៏ប៉ុន្តែមានហេតុបែបណានោះខ្ញុំអត់ទាន់អធិប្បាយអូខេចាំឲ្យតាមដានបន្តិចទៀតក៏ប៉ុន្តែបើសិនជាចង់លំអិតចូលទៅអាននៅបេដកលេខ72ពុទ្ធាប្រទានណាអានេះខ្ញុំបើហើបន្តិចចាំខ្ញុំនឹងអធិប្បាយអានឲ្យស្ដាប់តែឥឡូវនេះខ្ញុំគ្រាន់តែចង់បញ្ជាក់អំពីរឿងថាដែលគាត់ខមមិននេះនៅកន្លែងនេះដែលគាត់ខមមិនថាខ្ញុំរវើរវាយបញ្ជាក់ថាខ្ញុំនៅក្នុងពេលនេះខ្ញុំនៅមានសតិនៅឡើយខ្ញុំប្រាថ្នាខ្ញុំអធិដ្ឋានគឺខ្ញុំដឹងហេតុយល់អំពីហេតុយល់អំពីរឿងរ៉ាវទាំងអស់ណាធ្វើតែខ្ញុំមិនទាន់បានសម្រេចនៅអ្វីក៏ដោយខ្ញុំជាពុទ្ធជនក៏ប៉ុន្តែខ្ញុំបានសិក្សាខ្ញុំយល់អំពីរឿងទាំងអស់ហ្នឹងអាណាខេត្តរបស់ព្រះពុទ្ធហ្នឹងហេតុអីព្រះអង្គបរិនិព្វានទៅរង្គើព្រោះអីមួយសែនកោដ្ឋចក្រវាឡហ្នឹងព្រោះហេតុអីហើយទិសដៅដែលខ្ញុំប្រាថ្នាដើម្បីត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធខ្ញុំក៏ដឹងពីវិធីនៅក្នុងការប្រមូលសាវកហើយក៏ដឹងវិធីនៅក្នុងការបង្ក្រាបមួយចំនួននៅពេលណាដែលខ្ញុំអធិប្បាយរឿងនេះបន្តទៀតអ្នកនរគ្នានឹងបានយល់ហើយក៏អាចយកមកប្រើនៅក្នុងជីវិតជាក់ស្ដែងហើយក៏យើងមានទិសដៅពងប្រាថ្នាច្បាស់លាស់ប្រៀបដូចជាបុគ្គលដែលមានត្រីវិស័យផងដែរព្រោះអីមានអ្នកខ្លះទៀតនៅពេលដែលខ្ញុំប្រាថ្នាដើម្បីត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធក្រៅអំពីគាត់គិតថាខ្ញុំរវើរវាយហើយមានអ្នកខ្លះទៀតក៏គិតថាមិនបានខ្ញុំជួយចិត្តឆ្លើយនៅរឿងសំណួរមួយចំនួនដែលអ្នកខ្លះគាត់ខមមិនមករឿងអវិជ្ជមានមែនទេអ្នកខ្លះគាត់អវិជ្ជមានជាមួយគេឬក៏អ្នកខ្លះទៀតអកតេជាមួយខ្ញុំអ្នកខ្លះទៀតក៏ណែនាំអ្នកខ្លះទៀតក៏ស្ដីឲ្យអ្នកខ្លះទៀតក៏ឆ្ងល់គាត់ថាធေါ်ច្រើនសឹងអីមែនទេមិនទៅនិយាយមិនទៅអធិប្បាយទៅឆ្លើយតបជាមួយអ្នកដែលអវិជ្ជមានអ្នកដែលទៅធ្វើអីពួកនេះពួកនោះអីគាត់ក៏ចាប់ដើមទៅតេះឌីលគេដែរទទួលស្គាល់ថាពួកគាត់អវិជ្ជមានជាមួយខ្ញុំមែនទេគាត់តេះឌីលខ្ញុំឬក៏តេះឌីលអ្នកដទៃនោះទេក៏ប៉ុន្តែនៅពេលដែលខ្ញុំឆ្លើយតបសំណួរអញ្ចឹងទៅគាត់អាចនឹងតេះឌីលខ្ញុំថាខ្ញុំទៅឆ្លើយតបបែបហ្នឹងធေါ်ច្រើនណាមិនទៅអធិប្បាយមិនប្លុកចោលមិនអីចឹងណាខ្ញុំអធិប្បាយនៅក្នុងចំណុចបន្តនេះអ្នកទាំងគ្នានឹងធ្វើឲ្យបើកលោកថ្មីហើយអ្នកទាំងគ្នាអាចនឹងរៀបចំចាត់ចែងសេចក្តីប្រាថ្នារបស់ខ្លួនឯងថ្មីក៏ថាបានដែរអ្វីដែលខ្ញុំអធិប្បាយឬខ្ញុំឆ្លើយតបសំណួរនេះមិនមែនខ្ញុំទៅទើសទាល់ឬក៏ខ្ញុំមានការអគតិចំពោះអ្នកដែលគាត់ឆ្លើយបែបហ្នឹងអត់ទេតែខ្ញុំមានទិសដៅរបស់ខ្ញុំនៅអ្វីដែលខ្ញុំបានសិក្សាឥឡូវខ្ញុំឧបមាចេះថាខ្ញុំឧបមាថាខ្ញុំកំពុងតែជាអ្នកដងទឹកដើម្បីដាក់ពាងខ្ញុំត្រូវការដងទឹកដើម្បីដាក់ពាងឲ្យពេញមែនទេខ្ញុំត្រូវសន្សំទឹកហ្នឹងបន្តិចម្ដងគោលដៅអនាគតទៅឲ្យពេញគឺខ្ញុំប្រាថ្នាត្រាស់ដឹងខ្លាយទៅជាព្រះសម្មាសម្ពុទ្ធអញ្ចឹងនៅពេលដែលខ្ញុំដងទឹកដាក់ចូលពាងម្ដងបន្តិចហ្នឹងស្រាប់តែខ្ញុំអត់មើលពាងធ្លុះអត់មានមើលរុនពាងស្រាប់វាធ្លុះទៅវាហូរទឹកណាស្រាប់តែយើងគិតតែដងដាក់អត់បានមើលត្រួតមើលតែពាងហ្នឹងវាធ្លុះហើយពាងហ្នឹងវាធ្លាយហើយទឹកហ្នឹងក៏វាស្រក់ហើយយើងអត់ខ្វល់មែនទេយើងអត់ទៅបិទវាហើយយើងក៏ចេះតែយកទឹកជាច្រើនយកប្រមូលទឹកមកប្រមូលដាក់ចូលពាងហើយទម្ងន់ពាងក៏វាចេះតែធ្ងន់ទៅក្រោយមកក៏មានសัตว์ខ្លះទៀតយើងក៏អត់មានពិនិត្យមើលពាងឲ្យជុំវិញទេយើងគិតតែប្រមូលរកអាទឹកនឹងស្អាតប្រមូលល្អយើងមកដាក់ចូលមកមានសัตว์ផ្សេងទៀតដែលសัตว์នឹងវាខ្ជិលមែនទេសัตว์នឹងវាខ្ជិលមកវាឃើញទឹកនឹងវាល្អវាពេញហើយវាខ្ជិលទៅរត់នៅតាមស្ទឹងនៅតាមទន្លេវាក៏ចាប់ដើមមករកកន្លែងផឹកកន្លែងទឹកហ្នឹងទឹកពាងដែលខ្ញុំកំពុងដងហើយហ្នឹងសัตว์ទាំងអស់ហ្នឹងមានសัตว์ខ្លះក៏ស្អាតសัตว์ខ្លះក៏មិនស្អាតសัตว์ខ្លះក៏វាប្រឡាក់ជើងក៏ខ្វក់អីមកអញ្ចឹងទៅវាចង់មកផឹកទឹកដែលខ្ញុំកំពុងតែដងដាក់ពាងហ្នឹងហើយសัตว์ខ្លះហ្នឹងក៏វាស្អាតតែសัตว์ខ្លះក៏មាត់ហ្នឹងវាអត់ស្អាតសัตว์ខ្លះក៏មានមេរោគវាអាចនឹងបើសិនវាចូលផឹកទឹកពាងរបស់ខ្ញុំដែលខ្ញុំកំពុងតែប្រមូលដងហ្នឹងហើយវាអាចធ្វើទឹករបស់ខ្ញុំក៏ខ្វក់បានបើសិនវាចូលទៅផឹកទៅដូច្នេះតួនាទីរបស់ខ្ញុំខ្ញុំត្រូវធ្វើម៉េចខ្ញុំដងទឹកបណ្ដាខ្ញុំត្រូវត្រួតមើលពាងរបស់ខ្ញុំបណ្ដាខ្ញុំការពារខ្លាច់ពាងនឹងវាធ្លាយខ្លាច់សត្វផ្សេងដែលវាចូលមកវាក៏ខ្វក់វាចង់ចូលមកផឹកទឹកហើយវាមានសត្វខ្លះវាងាប់នៅក្នុងទឹករបស់ខ្ញុំវាស្អុយវាខូចទឹករបស់ខ្ញុំអញ្ចឹងខ្ញុំត្រូវការពារខ្ញុំត្រូវតែសម្អាតខ្ញុំត្រូវតែត្រួតមើលនៅពេលដែលខ្ញុំយកទឹកថ្មីមកដាក់កាន់តែច្រើន
ខ្ញុំត្រូវត្រួតមើលបណ្ដាខ្ញុំត្រូវដងទឹកបន្ថែមបណ្ដាខ្ញុំត្រូវរក្សាទឹកនឹងឲ្យស្អាតរហូតទាល់តែទឹករបស់ខ្ញុំពេញព្រៀបបរិបូរណ៍ពេញពាងតោះនេះបាទយ៉ាងណាអ្វីដែលខ្ញុំប្រាថ្នាត្រាស់ដឹងខ្ល้ายទៅជាព្រះសម្មាសម្ពុទ្ធគឺខ្ញុំត្រូវប្រមូលសាវកទៅកាន់អមតៈនៃព្រះនិព្វានខ្ញុំមិនបានប្រមូលសាវកនៅក្នុងលោកទាំងអស់នោះទេខ្ញុំប្រមូលតែសាវកល្មមដែលអាចទៅព្រះនិព្វានជាមួយគ្នាបានដោយដែលព្រះសម្មាសម្ពុទ្ធអង្គមុនធ្វើហើយព្រះសម្មាសម្ពុទ្ធផ្សេងៗហ្នឹងអាចនឹងមានសាវកប៉ុណ្ណេះអញ្ចឹងទៅខ្ញុំត្រូវការតែមួយចំណែកនៅក្នុងលោកនោះទេខ្ញុំត្រូវការប្រមូលសាវកដែលខ្ញុំមានលទ្ធភាពចម្រាញ់ប៉ុន្តែនៅពេលដែលខ្ញុំប្រមូលទៅគឺខ្ញុំត្រូវចម្រាញ់សាវកឬក៏អ្នកដែលប្រាថ្នាតាមខ្ញុំណាខ្ញុំត្រូវតែចម្រាញ់សាវកគឺខ្ញុំសម្រិតសម្រាំងសាវកដែលត្រាស់ដឹងជាមួយខ្ញុំនៅពេលដែលខ្ញុំត្រាស់ដឹងខ្ល้ายទៅជាព្រះសម្មាសម្ពុទ្ធត្រូវតែព្រមគ្រប់អង្គប្រកប